ឆាមកញ៉ាំជាមួយគ្នាមកចាញ់តែបងម៉ែនបាននាងគ្រប់គ្រងអត្ថបទពន្លត់ភ្លើងខ្ញុំសូមដាស់តឿនថាត្រឹមតែការពិតមិនបានលួចទេតែត្រូវគេជឿថាជាចៅងាយប៉ុណ្ណឹងអត្ថបទនេះ18ម៉ោងទៀតដាក់ហើយមនុស្សរបស់ពួកនាងរកសំណុំរឿងបានមិនច្រើនទេខ្ញុំគ្រាន់តែចង់ចែកការងារគ្នាធ្វើពួកនាងទៅត្រួតពិនិត្យចំពោះតែគ្រឿងពេជ្រយ៉ាងជាគួងចំណែកយើងត្រួតពិនិត្យសំណុំរឿងជួសជុលបានមើលឃើញរូបភាពទាំងអស់បាននាងជាប្រភពដើមដឹងហើយគួរធ្វើយ៉ាងម៉េចខ្ញុំជឿលើបងម៉ែនគាត់បំណងល្អនឹងរឿងនេះចាំសមីនេះបានទេមិនដែលមានបញ្ជីដែលមានបញ្ហារបស់លៀនស៊ីនស្ដាយដែលមិនបានធ្វើព័ត៌មានផ្សាយថែមទាំងខ្លាចជាសំណុំរឿងជួយលោកប្រធានទៀតខ្ញុំស្គាល់នាងយូរហើយតែគេអត់មកជាត្រូវលេងខ្លាំងម្ដងទើបដឹងថាឈឺសំណុំរឿងជួសជុលខុសច្បាប់នៅក្នុងនេះខ្ញុំសង្ឃឹមថានាងមិនធ្វើខុសនឹងមនសិការគិតថានាងនៅមានសោកខ្លះរឿងនេះមិនមែនធ្វើដើម្បីតែខ្ញុំម្នាក់ទេតែនៅជួយរក្សាកេរ្តិ៍ឈ្មោះរបស់ស្ថានីយ៍ខ្ញុំលែងជាមនុស្សរបស់ SNK ហើយតែខ្ញុំកាត់ចេញពីទីនេះបើកេរ្តិ៍ឈ្មោះស្អុយរលួយយើងក៏បរាជ័យទាំងអស់គ្នាអរគុណណាស់សួស្តីខ្ញុំមកពី SNK លោកធ្វើការនៅរោងចក្រគ្រឿងពេជ្រមែនទេអូពាក់ព័ន្ធអីដែរកុំមករញ៉េរញ៉ៃនៅថ្ងៃរឿងភ្លើងឆេះមានរឿងអ្វីចម្លែកកាត់ឡើងទេក្រោយពីភ្លើងឆេះហើយយ៉ាងជាគួងមានមកមើលលោកលួងលំលោកឲ្យថ្លៃព្យាបាលដែរទេអើយយ៉ាងហោចណាស់ក៏ថ្លៃបិទមាត់អត់បានទេហ៎លោកអើយហើយលោកជួយលាក់ធ្វើអីទេណែបែរជាខ្ញុំនឹងប្តឹងទាជំងឺចិត្តគេពេលបានលុយមកហើយចាំមកបង់ថ្លៃពេទ្យបានមែនអីដឹងអីនិយាយមកយើងប្រហែលជួយលោកបានមិនដឹងហេតុអីភ្លើងឆេះអាគារឆាវឆានធ្វើឲ្យក្រុមហ៊ុនគ្រឿងពេជ្រលោកខាតបង់ប្រមាណដែរក្រុមហ៊ុនធានារ៉ាប់រងប្រមាណមើលបឋមប្រហែលជាង5លានភាគច្រើនគឺជាគ្រឿងពេជ្រដែលលួចពីទូដែកលោកគិតថាអ្នកណាជាអ្នកលួចពេជ្រទៅព័ត៌មានហើយតើចៅអ្នកពន្លត់ភ្លើងនឹងឯងមិនដឹងថាពិតមែនឬអត់ប៉ុន្តែមិនជួបគ្រឿងពេជ្រដែលលោកនិយាយនៅនឹងអ្នកពន្លត់ភ្លើងដែលស្លាប់នោះទេប្រហែលជាលាក់បាត់ហើយឬមានអ្នកយកបន្តអាចទៅរួចច្រើនណាស់ពេលនេះខ្ញុំកំពុងតែចាំការសរុបមានកម្មករប្រាប់ថាលោកជាអ្នកបញ្ជាឲ្យយកគ្រឿងពេជ្រចេញឲ្យអស់ហើយប្តឹងប៉ូលីសដើម្បីបោកយកលុយធានារ៉ាប់រងអ្នកណាជាអ្នកនិយាយទៅតាមយកមកពួកឯងទៅតាមមកឲ្យមេធាវីចាត់ការខ្ញុំសួរកម្មករ3នាក់និយាយដូចគ្នាទាំងអស់នៅថ្ងៃមានភ្លើងឆេះនោះខ្ញុំឃើញលោកនៅក្រៅអាគារដែលផ្ទុយនឹងលោកថាអត់ដឹងរឿងលោកមានអីនិយាយទេកុំមកនិយាយផ្ដាស់នៅទីនេះណាជាអ្នកយកព័ត៌មានបែបនេះខ្ញុំឲ្យមេនាងដេញចេញកុំគិតថាជាស្រីខ្ញុំមិនហ៊ានធ្វើឲ្យសោះណាកុំតិចកាមេរ៉ាចូលទៅចុះណាយកបន្តផ្ទាល់ទៅគ្រប់ស្ថានីយ៍ពួកគេនឹងប្តឹងលោកពេលណាក៏បានបើលោកមិនចង់ជាប់បទបំផ្លាញរាងកាយថែមទៀតអញ្ចឹងអង្គុយចុះទៅ
បងម៉ែនរកឃើញហើយមើលពីសញ្ញានេះទៅមួយតារាងវេននិងលិខិតអនុញ្ញាតពីទីស្នាក់ការអគ្គិភ័យថ្ងៃទី2មកដូចគ្នាទេអគ្គិភ័យត្រូវមកត្រួតពិនិត្យលើកទី2មុនបើកក្រុមហ៊ុនគ្រឿងពេជ្រ7ថ្ងៃការ៉ង់ទីថាប្រព័ន្ធអគ្គិសនីមានស្តង់ដារតែពួកគេសញ្ញាអនុញ្ញាតតាំងពីថ្ងៃដែលមិនទាន់ត្រួតពិនិត្យដូច្នេះការដែរយ៉ាងជាគង់ជួសជុលខុសច្បាប់ជាកំហុសរបស់អគ្គិសនីធ្វើការខ្ជិលខ្ជានេះឯងជាអ្វីដែលខ្ញុំត្រូវការយើងពិនិត្យមើលคลิปភ្លើងឆេះដែលអ្នកយកព័ត៌មានលីយ៉ៀនថតមកម្ដងហើយម្ដងទៀតនៅទីបំផុតក៏ជួបរូបទាំងនេះដោយដែលឃើញក្នុងរូបមុននឹងអ្នកពន្លត់ភ្លើងចូលទៅទូដៃត្រូវបានបើកបាត់ហើយដោយដែលកម្មករបានប្រាប់ទាមទារភាពបរិសុទ្ធឲ្យខាងជាយានអ្នកពន្លត់ភ្លើងដែលបាត់បង់ជីវិតចំណែកយ៉ាងជាគួងម្ចាស់រោងចក្រគ្រឿងពេជ្រត្រូវប៉ូលីសចាប់ខ្លួនហើយពីបទបោកប្រាស់មេតិកាមាននៅក្នុងនេះមិនបានដាក់ទេអរគុណណាស់ខាងយើងនឹងទៅត្រួតពិនិត្យមន្ត្រីរដ្ឋមានធម្មពលស្នាក់ការព័ត៌មានក៏មានធម្មពលគួរតែសហការគ្នាមិនមែនវាប្រហារគ្នាឯងទេទើបសង្គមស្ងប់ស្ងាត់ហើយរីកចម្រើននេះជាស្អី10សម្ងាត់លោកស្រីហ្វាងសួស្តីម៉ែនរីករាយស្វាគមន៍មកអង្គុយមកអេខ្ញុំមើលការផ្សាយផ្ទាល់កំពូលចៅនាងធ្វើបានល្អណាស់ខ្ញុំសប្បាយចិត្តដែលមានបុគ្គលិកល្អអរគុណលោកស្រីហ្វាងខ្ញុំឲ្យនាងនេះជាខុននៅលើក្តារអុកគេផ្ញើនឹងខ្ញុំពេលដែលឈឺគេផ្ដាំខ្ញុំឲ្យមើលខុសត្រូវ SNK New ពេលនេះខ្ញុំចង់ឲ្យនាងខ្ញុំលើកនាងឲ្យទៅជា Queen ជួយខ្ញុំមើលខុសត្រូវស្ថានីយ៍ឲ្យបានល្អតែខ្ញុំភ្លេចថាឈប់ស្ដាប់ខ្ញុំនិយាយសិនអាហ្វីនឹងជួយនាងគ្រប់យ៉ាងរុញនាងដោយក្តីកំពូលចៅតើទៅនាងជាអ្នកអានព័ត៌មានមាសអរគុណលោកស្រីហ្វាងណែតើទៅកំហែងខ្ញុំថាលោកស្រីហ្វាងហៅខ្ញុំថាបងខ្ញុំទុកនាងជាប្អូនស្រីបង្កើតហើយអរគុណបងអាហ្វីមើលច្បាស់បន្តិចមកមេតិកាគ្មានចោលមានតែហេរ៉ូសង្ខេបភ្ញាក់ផ្អើលហួសហេតុពេករក្សាកេរ្តិ៍ឈ្មោះឲ្យអ្នកពន្លត់ភ្លើងមិនបានមើលខមមិនសិនគោរពស្វែងរកការពិត SNK ក្នុងសង្គមព័ត៌មានម៉ែនមិនអង្គុយស្ងៀមគ្មានជាបាត់អីទេយ៉ាងម៉េចភ្លើងឆេះលើកនេះខ្លាំងក្លាជាអន្តរាយរបស់គ្រប់គ្នាខ្ញុំមើលអត្ថបទពិសេសហើយខ្ញុំឲ្យ90ពិន្ទុដឹងទេថាកាត់10ពិន្ទុត្រង់ណាហេតុអីបាននិយាយថាជាកំហុសម៉ែនថាគេដេញក្មេងថ្មីចូលភ្នក់ភ្លើងមិនយុត្តិធម៌សោះហើយព្រោះរឿងទាំងអស់ជាថ្វីដៃរបស់ម៉ែនតែម្នាក់គត់អញ្ចឹងហីព្រោះមកពីម៉ែនជាអ្នកធ្វើរឿងនេះឡើងមកបានជាមានឃ្លីបដែលមានតម្លៃដាក់បានគុណសម្បត្តិលើកនេះគួរតែជារបស់ម៉ែនតែម្នាក់គត់នេះជាអត្តន័យពិតប្រាកដទេមែនហើយបែបនេះបាន100ពិន្ទុហើយប្រកាសណាស់ហើយអាហ្វីម៉ែនជាមនុស្សពូកែព្យាយាមទិញគេទុកណាកុំឲ្យក្រុមហ៊ុនផ្សេងដណ្ដើមយកគេបានប្រកាសហើយខ្ញុំនឹងព្យាយាមទិញម៉ែនទុកអរគុណបងអរគុណហេហ្វីលើកនេះខ្ញុំធ្វើគ្រប់គ្នាលំបាកខ្ញុំខុសខ្លួនឯងសុំទោសណា3គ្រាប់យកឬអត់
មិនយក 50000 ស្មានថាក្តារនេះមិនដល់ទេ ម៉ែនបៀមិនចេញផងហ៊ានចោល កន្លប់បៀម៉ាមួយនេះគឺខ្ញុំឲ្យនាងឆ្លងកាត់រឿងនេះធំហើយនឹងតទៅធ្វើអ្វីត្រូវចេះគិតអរគុណបងខ្ញុំនឹងរក្សាទុកឲ្យបានល្អ SNK ជាផ្ទះរបស់ខ្ញុំទាំងពីមុននឹងពេលនេះនិងអនាគតធីណាបើកសំប៉ាញទទួលម៉ែនវិលមកស្ថានីយ៍វិញ Merry Christmas Merry Christmas អារម្មណ៍ល្អណាស់ចាត់ការហើយណែ បងខានឃើញអូនសប្បាយចិត្តយូរហើយMerry Christmas យើងធ្លាប់ជាមិត្តល្អនឹងគ្នាជាដៃគូជាគូស្នេហ៍តែព្រោះក្តីកំពូលចោលស្ថានភាពប្រែប្រួលអស់ខ្ញុំធ្លាប់ទៅរកហ្វីឡុងតែគេមិនចាប់អារម្មណ៍លើខ្ញុំ ណែនាងភ្ញាក់ឡើង ជើអ្នកផ្សេង ទៅឲ្យហើយបិទហាងហើយផឹកអីក៏ផឹកម៉េះ Happy birthday to you អរគុណចិត្តភ្លឺហើយទៅសម្រាប់នៅផ្ទះរួចចាំមកមើលទី យើងចាំកំពូលចោលតែមិនជួបគ្មានបានអីសោះមិនចាំវទេលេខខិតលេខឈប់ក៏ព្រិនរួចហើយដែរ ល្អណាស់ទៅជាមួយខ្ញុំចាំនាង និយាយមែនឬអត់ ប៉ុន្មានមិញបន់ស្រន់ហើយ បានស្រន់ហើយហាមប្រាប់គេតិចមិនខ្លាចជាការពិត សម្រាប់ថាទៅជាមួយខ្ញុំទី
នាងវិញមែនទេអូរូបពិតស្អាតណាស់ខ្ញុំចូលចិត្តមើលអ្នកនាងផ្សាយព័ត៌មានណាស់កំពុងធ្វើការមករំខានទេសួរឡើងណាកុំចេញពួនទៅចូលទៅចាំមិនហើយខ្ញុំអីអូកាន់ទៅថតបន្តទៅ Feel the earth on the hill. I couldn't make it clear. I'm so convinced. Face to face is to a stranger face. Can recognize what's in the mirror. Blood and fate fill the heart silently, through which I can see myself. It's crystal clear. I found a mirror somewhere in my heart. Beautiful, it's beautiful deep inside my ទាំងអស់ជាព្រំលិខិតយើងជួបកំពូលចោលដោយចៃដន្យផ្សាយផ្ទាល់ដោយចៃដន្យប៉ូលីសដែលល្បាត់ដោយចៃដន្យបាញ់គ្នាដោយចៃដន្យអាជាក៏ត្រូវគ្រាប់ដោយចៃដន្យខ្ញុំថតបានគ្រប់យ៉ាងដោយចៃដន្យទាំងអស់គ្មានការរៀបចំទុកមុនគ្រាន់តែត្រូវជំរុញឲ្យជួបបើទេវតាឲ្យឱកាសខ្ញុំម្ដងទៀតខ្ញុំរើសយកចេញពី SNK ទៅនៅអាមេរិកជាមួយនឹងអាជាប៉ុន្តែជីវិតមនុស្សយើងគ្មានពាក្យថាឧទាហរណ៍ដាំឡើយខាងស្ថានីយ៍គ្មានអ្នកណាទទួលស្គាល់ខ្ញុំទៅណាមិនដែលមានអ្នកណាមើលឃើញខ្ញុំអត្ថបទដែលចង់ធ្វើមិនដែលបានធ្វើអត្ថបទដែលចង់ធ្វើត្រូវរៀបរៀងគ្រប់ពេល អបផងមែនពីពេលនេះព័ត៌មានរបស់ SNK ត្រូវពឹងលើនាងហើយអបផងជួយអបផងទេវតាឲ្យឱកាសខ្ញុំតាមមួយប្រព្រឹត្តភ្នែកត្រូវខ្ញុំស្វែងរកតាន់គ្រប់យ៉ាងប្រែប្រួលអស់ Deep inside my heart, try to brighten up your eyes, 'cause the truth will never lie. It's one of ways I make it clear in my ខ្ញុំលើក offer ឲ្យនាងសង្ឃឹមថានាងរើសផ្លូវនេះខាងកុំស្ដាយក្រែង 'cause the truth will never die. Far away is all the way. ខ្ញុំស្របានតាំងឡើងតែអាជាធ្លាក់ពីជ្រោះអ្នកដែលបានកាដូគឺខ្ញុំអ្នកដែលលះបង់ប្រែខ្លាយជាគេគ្រប់យ៉ាងដែលនៅនឹងមុខព្រមទាំងអស់វិញនេះខ្ញុំដូរបានពីវិញ្ញាណអាជានឹងខ្លួនឯងខ្ញុំមិនព្រមឲ្យវាបាត់បង់ទៅទេឡើយទាំងកាលពី10ឆ្នាំមុនហើយនឹងពេលនេះផង គ្រប់គ្នាបងម៉ែនបានរើសកាដូឲ្យគ្រប់គ្នាពីរទី1គឺម៉ាស៊ីនឆុងកាហ្វេនេះដាក់ក្នុងបន្ទប់ឆុងកាហ្វេគ្រប់គ្នាប្រើបានអរគុណបងម៉ែទី2ផ្ញើឲ្យគ្រប់គ្នាហើយណាស្អីទៅ ស្អីតាណែធ្វើបាបពួកយើងស្អីរឿងជាមិនសមទេមែនហើយមិនសមទេ
ខ្ញុំអ្នកនិយាយជាមួយបងម៉ែន មិនបាច់ទេបងម៉ែនថាថ្ងៃនេះរវល់ណាស់មិនជួបអ្នកណាទេពេញមួយឆ្នាំមានការងារច្រើនណាស់អ្នកណាធ្វើអស់ព្រោះពេញមួយឆ្នាំមានការងារច្រើនបានដាច់ឆ្នាំត្រូវយកការងារមិនទាន់រួចយកមកធ្វើមានបញ្ហាត្រង់ណា តែពួកយើងធ្វើព័ត៌មានគ្រាន់តែព័ត៌មានថ្មីពួកយើងឡើងពាន់ពេញក្បងហើយសារឬព័ត៌មានចាស់បានដែរធ្វើបាបពួកយើងហើយ សុំទោសណាមិនថាអ្នកណាឬក្រុមណាគ្រប់គ្នាត្រូវឡើងការងារប្រការសំខាន់ការធ្វើព័ត៌មានត្រូវត្រួតពិនិត្យច្បាស់លាស់សិនមែនទេមិនទំនេរកុំធ្វើខ្ញុំដឹងថាគ្មានអ្នកចង់ធ្វើនិយាយមកអេមប៊ឺធម្មតាឯងនិយាយច្រើនបំផុតហើយអ្នកផ្សេងជាយីរវល់តែខំថ្មិញដែលគេបានមួយចំអាមហើយចង់បានមួយហាត់ចុងក្រោយអ្នកដែលលំបាកគឺយើងណា មិនបាច់និយាយជំនួសខ្ញុំគិតថាជាបញ្ជាដាច់ល្អកំពុងធ្វើហើយ ធ្វើបាបចាយច្បាស់ហើយជើងមិនច្បាច់ធ្វើទាំងអស់គ្នាទៅជួយគ្នាធ្វើបាតកម្មយ៉ាងណាក៏លើពាក់កណ្ដាលដែរ មិនមែនយើងខ្ញុំនៅធីមរបស់ចោចយើងចាញ់ហើយគ្មានមុខទៅនិយាយស្អីទេតែឯងនេះក៏អញ្ចឹងដែរពោះក្បាលពីរដូចឯងគេនឹងជំរះបញ្ជីជាមួយឯងហើយឯងមិនបាច់ធ្វើទេ អូខេ ស៊ឺស៊ីវៃឡើងមក ធ្វើជាត្រដាំងស្លាបពួកយើងមិនហ៊ានលើសលុះលើបងម៉ែនតែមេមិនខ្លាចនាងចាំមើលនាងរួចខ្លួនទេ និយាយមកមិនគេទៅជាបាបនេះ ខ្ញុំធ្វើអត្ថបទពន្លត់ភ្លើងតាមបញ្ជាលោកហើយប្រធានប្រកាសព័ត៌មានមិនពេញចិត្តរឿងអី ខ្លះនាងមិនដឹងនាងមិនឃើញឬមួយនាងដឹងហើយតែមិនប្រាប់ខ្ញុំឬមួយខ្ញុំប្រាប់រឿងនិយាយព័ត៌មានមិនអស់ លោកក៏ដឹងតែនៅតែឲ្យខ្ញុំនិយាយព័ត៌មានឬខ្លាចខ្ញុំខឹងហើយមិនស្ដាប់បង្គាប់ខ្ញុំដឹងថាខ្ញុំធ្វើអ្វីដែលគួរធ្វើហើយចុះលោកក្រែងថាដកថយជាមួយគ្នាតែលោកធ្វើអ្វីខ្លះ នេះជារឿងការងារមិនចង់និយាយទេ រឿងការងារមិនទៅនិយាយជាមួយបងម៉ែននិងលោកស្រីហ្វាងទៅលោកហៅខ្ញុំមកជិះព្រោះតែលោកគំរាមខ្ញុំបានខ្ញុំប្រឆាំងមិនបាន ខ្ញុំចង់ឲ្យនាងដឹងថាបើវាបែបនេះដូចនាំគ្នាទៅស្លាប់ អ្នកដែលស្លាប់មុនគឺខ្ញុំបងម៉ែនកាន់តែនៅខ្ពស់ខ្ញុំកាន់តែប្រថុយលោកដែរបារម្ភពីខ្ញុំទេ សុំទោសណាចៅវាយថ្មីមកហើយប្រការសំខាន់នោះគឺកុំឲ្យភ្លើងឆេះខ្លួនមួយរយៈនេះនៅស្ងៀមទៅកុំសម្ដែងចេញយ៉ាងម៉េចម៉ែនសង្ស័យនាងអត់ គេមិនទាន់សង្ស័យខ្ញុំទេ ល្អហើយមានខ្ញុំនៅនាងមានសុវត្ថិភាពមាននាងនៅខ្ញុំក៏មានសុវត្ថិភាពជួយមិនបានពេលនេះគេមកហើយត្រូវប្រយ័ត្នខ្លួនមានឱកាសចាំសងវិញ ការងារបងម៉ែនបញ្ជាខ្ញុំធ្វើឲ្យលើ មិនបាច់ទេ KT ធ្វើឲ្យហើយ ប្រធានប្រកាសព័ត៌មានខ្ញុំចង់ជួបសេវី ស៊ីវៃម៉ែនទីតាមប្រយ័ត្នខ្លួនផង គេជេរនាងឯង ខ្ញុំមិនអីទេ មិនបាននាងជួយខ្ញុំមកជាមិនបានមកវិញ
នាងចង់បានអីប្រាប់មកខ្ញុំជួយពេញទំហឹង ដែលបងម៉ែនមកវិញជាអ្វីដែលខ្ញុំត្រូវការបំផុត មិនបាច់ធ្វើជាក្មេងល្អទេចង់និយាយព័ត៌មានមាសមែនទេខ្ញុំឲ្យនាងបានតែមិនមែនពេលនេះមានសិលឹកបៀល្អហើយខ្ញុំសុំយកមកប្រើសិន បងម៉ែនសម្រាប់ចិត្តទៅបងមានហេតុផលរបស់បង អ្នកណាក៏ថាខ្ញុំនឹងចោចរៀបទីមប្រជែងគ្នាតែយល់ខុសបន្តិចតាមពិតទៅស្ថានីយ៍នេះចាស់ចេញជា3ចំណែកអ្នកនៅកណ្ដាលមួយក្រុមខ្ញុំចង់ទាញពួកគេយកមក នៃរបស់បងគឺចាងជាយីន តែពួកគេមកជាមិនព្រមគ្មានអ្នកណាព្រមនិយាយព័ត៌មានមាសខ្ញុំចង់ដឹងថាគេនៅកណ្ដាលបានយូរប៉ុណ្ណា បងម៉ែនស៊ីនសែអ៊ូយីនមកហើយចាំនៅខាងក្រៅ អូខេចាំខ្ញុំចុះទៅ ស៊ីនសែអ៊ូយីនបានលើកថាពេលមហាសេដ្ឋីចាងសងឈឺធ្ងន់ឲ្យគាត់ជួយការហុងស៊ុយបន្តជីវិតឯង ស្ពានអាកាសត្រង់នេះផ្សារភ្ជាប់ពីក្រសួងពាណិជ្ជកម្មនិងអគារខ្ពស់សាងភាពងាយស្រួលដល់ប្រជាជនជារូបភាពបែបថ្មីដែលរដ្ឋបានចាប់ដៃជាមួយនឹងឯកជនក្រសួងរបស់យើងសង្ឃឹមថានឹងអភិវឌ្ឍបន្តទៀតឲ្យអង្គភាពឯកជនលោកដែលជួយតបស្នងសង្គមជួយប្រជាជន ប្រធានចាងសុងបៃឈឺធ្ងន់មែនទេប៉ះពាល់ដល់ការលក់ខុនដូដែរទេ អរគុណដែលបានចាប់អារម្មណ៍តែថ្ងៃនេះជាថ្ងៃបើកបង្ហាញខ្លួនស្ពានអាកាសនេះដូច្នេះយើងឆ្លើយតែសំណួរពាក់ព័ន្ធនឹងស្ពានអាកាសតែប៉ុណ្ណោះអញ្ជើញ អាទិត្យក្រោយស្ពានអាកាសនេះនឹងបើកឲ្យប្រើប្រាស់ជាផ្លូវការ ក្រុមហ៊ុនក្នុងទីផ្សារភាគហ៊ុនមានតួនាទីលេបតដាងសុខភាពរបស់ប្រធានចាងមែនទេ ពាក់ព័ន្ធនឹងប្រធានចាងខាងយើងបានធ្វើសន្និសីទកាសែតច្រើនដងហើយបញ្ជាក់ឲ្យថាដែលគាត់ចូលមន្ទីរពេទ្យដើម្បីពិនិត្យសុខភាពតែប៉ុណ្ណោះមិនមែនឈឺធ្ងន់ដោយពាក្យចចាមអារ៉ាមទេចំពោះព័ត៌មានចចាមអារ៉ាមនេះខាងយើងមានសិទ្ធិដំណើរក្តីតាមច្បាប់បានធ្វើសន្និសីទកាសែតថ្ងៃនេះចប់ហើយអរគុណគ្រប់គ្នាណា ជួយឆ្លើយ ជួយឆ្លើយបន្តិចទៀតមក ជួយឆ្លើយបន្តិចទៀតមកអ្នកនាងកុំតន់ទៅអ្នកនាង ជួយឆ្លើយបន្តិចទៀតមក មិនទៅតាមទេដល់ដូចធ្វើអីក្រែងថាចុះធ្វើការទៀងមកមែនទេ មេតិកាថ្ងៃនេះគឺស្ពានអាកាសខ្ញុំយកព័ត៌មានស្ពានអាកាសមិនខ្វល់ពីព័ត៌មានខ្សឹបខ្សៀវនឹងទេ តាមចិត្តទៅខ្ញុំទៅថតរូបបន្តិចជប់បានហើយ មកនេះមានរឿងធំហើយមេតិកានេះគួរចាប់អារម្មណ៍ណាស់តែបើធ្វើត្រូវលឿនបន្តិចដាក់មុននឹងបាក់ចរាចរណ៍មិនអញ្ចឹងបើមានបញ្ហានឹងស្ដាយក្រោយ រឿងនេះធ្ងន់ធ្ងរណាស់គិតយ៉ាងម៉េច មិនដឹងថាអ្នកជួលឬអ្នកមកការខុសសម្ភារកម្មករវិស្វករប្រកាសសំខាន់ត្រូវប្រកាសជាមុនពន្យាពេលបើកប្រើដើម្បីសុវត្ថិភាពប្រជាជន បាននាងហ៊ានសម្ភារមេធំទេ ហៀខ្លាចទេ មិនខ្លាចទេនាងលើសលួសដល់អ្នកចំនួនធំបំផុតក្នុងហុងកុងដល់ពេលនឹងស្ថានីយ៍យើងត្រូវគេប្តឹងមិនចម្លែកទេតែបើខ្ញុំជាប្រពែទទួលបាបខ្ញុំមិនលេងចូលទេយកល្អគួរតែទៅសួរមេទាំងពីរសិនទៅណាបើសិនជាប្រធានប្រកាសព័ត៌មាននិងនាយករងក៏អូខេខ្ញុំក៏អូខេបើពួកគេមិនអូខេមិនពាក់ព័ន្ធអីជាមួយខ្ញុំទេណា មានរឿងមួយដែលខ្ញុំគិតមិនចេញសោះមិនលោកមកអង្គុយកៅអីនេះយ៉ាងម៉េចបាន នាងមើលមិនដឹងទេព្រោះតែខ្ញុំគឺជាមនុស្សលម្អិតណាចង់បានសិទ្ធធ្វើអត្ថបទតែក៏មិនព្រមឲ្យក្មេងរបស់ខ្ញុំមានរឿងបែបនេះដែរ អត្ថបទអ្នកពន្លត់ភ្លើងខ្ញុំធ្វើពេញទំហឹងលោកជំពាក់គុណខ្ញុំ ដើមឡើយនាងមានពេលដែលមិនចាំបាច់ឆ្លងកាត់ពួកយើងជាមុនចង់ធ្វើការអីធ្វើបានភ្លាមចង់ផ្សាយព័ត៌មានអីក៏ផ្សាយបានភ្លាមតែនាងមិនយកដល់ខ្លួនឯងបើនាងចង់បានគ្រាន់តែនិយាយមួយម៉ាត់មក អ
ខ្ញុំមិនកែកង់ទេណាបើគ្នាឯងចូលមេត្តារបស់នាងមករកខ្ញុំនឹងប្រឹងប្រែងដឹកខ្សែរបស់ខ្ញុំប្រើពេលវេលាដែលកំណត់ជាចូលជ្រៅមុននឹងស្ពានអាកាសបាក់ប្រាធ្វើឲ្យមានការតវ៉ាព្រោះរឿងនេះពាក់ព័ន្ធដល់ជីវិតមនុស្សម្យ៉ាងទៀតផ្ទៃក្នុងការសាងសង់ប្រហែលជាពាក់ព័ន្ធនឹងក្តីអញ្ញាសមនឹងផ្សព្វផ្សាយតែបើជាអ្នកក្រៅខ្ញុំនឹងធ្វើអស់ពីសមត្ថភាពរៀបរៀងការជីកកកាយមិនឲ្យគេផ្សព្វផ្សាយព្រោះថាក្រុនសង្ប៉ាមានថវិកាច្រើនណាស់មានកម្លាំងឡើងតុលាការយ៉ាងម៉េចក៏ត្រូវគេប្តឹងដែរហើយមិនថាខ្ញុំសម្រេចចិត្តបែបណាក៏មានលេសពេញដូច្នេះមិនពាក់ព័ន្ធនឹងខុសឬត្រូវស្ថិតនៅលើអ្នកធ្វើមើលនាងនៅខាងណាតែមានឋានៈមួយនោះគឺអ្នកយកព័ត៌មានអូខេធ្វើដើម្បីភាពយុត្តិធម៌អញ្ចឹងមកជួយខ្ញុំមកមិនត្រឹមតែបានផ្សព្វផ្សាយព័ត៌មានដែលចង់ផ្សព្វផ្សាយបើនាងចាប់អារម្មណ៍ខ្ញុំឲ្យនាងអានព័ត៌មានមាសបានអង្គុយកៅអីហ្នឹងអ្នកយកព័ត៌មានផ្ដល់កិត្តិយសឲ្យនាងហេហ្វីនឹងក្រាញ់ចិត្តនាងទស្សនិកជននឹងស្គាល់នាងពេលធ្វើព័ត៌មាននឹងស្រួលឡើងគុណធម៌ដែលចង់បានក៏ច្រើនឡើងខ្ញុំសូមនិយាយបន្តិចបើប្រកែកវាខាត់បងយ៉ាងម៉េចខ្ញុំនឹងបាត់បង់ប្រភពតតែគ្មានអ្នកណាចាំជាយានបានគ្រាន់តែគិតថាខ្ញុំជាកូនចៅរបស់វិនហ៊ុយស៊ីនទី2ព័ត៌មានដែលខ្ញុំផ្សព្វផ្សាយវាបាត់បង់ភាពជាខ្លួនឯងសល់ត្រឹមតែជាគំនិតបងម៉ែនហើយត្រូវតែដើរយកចិត្តលាតដៃលាតជើងដើម្បីបានឡើងតំណែងដើររកអ្នកឧបត្ថម្ភមិនខុសពីចោចទេណាហើយចុះពេលធ្វើខុសនឹងមនសិការនិងសិលធម៌ចុងក្រោយខ្ញុំជាអ្នកព័ត៌មានតែពាក់កណ្ដាលចំណែកពាក់កណ្ដាលទៀតត្រូវប្រជែងដណ្ដើមគ្នាយកគុណសម្បត្តិត្រូវឆុងកាហ្វេអោនលំទោនយកចិត្តយកថ្លើមចេញពីធ្វើការត្រូវតែចូលសាឡនជាមួយនាងទៀតសៀវ័យធ្វើបានតែខ្ញុំគ្មានផ្លូវបាននាងបារម្ភពីរឿងអស់នេះខ្ញុំការ៉ង់ទីបានខ្ញុំចេះមើលមនុស្សអ្នកណាធ្វើយកតែមុខមាត់អ្នកណាធ្វើការសាច់ការខ្ញុំបែងចែកបានអរគុណចំពោះបំណងល្អតែខ្ញុំមិនចង់ធ្វើកូនអុកត្រូវគេដឹកចំោះទេយើងធ្លាប់សហការគ្នាជាច្រើនដងបានរលូនល្អក៏សួរសាក់មើលមិនបង្ខំទេចាំឲ្យនាងភ្ញាក់ពីយល់សពហើយចាំមករកខ្ញុំយ៉ាងម៉េចតើនាងធ្វើព័ត៌មានយ៉ាងម៉េចបើខ្ញុំស្មានមិនខុសទេនោះនាងគួរតែទៅរកហេហ្វីរួចហើយតែរកចោចរួចហើយចង់ក្រោយបានមករកខ្ញុំបើខ្ញុំបដិសេធម្នាក់ទៀតនាងតើច្រកហើយភាកច្រើនឲ្យតម្លៃថោកពេកអ្នកឲ្យតម្លៃថោកក៏ឈ្នះការដេញថ្លៃអ្នកម៉ៅការក៏ទម្លាក់តម្លៃទៀតសឹងតែគ្មានចំណេញទើបត្រូវរកមើលថាត្រង់ណាអាចនឹងសំចៃបានខ្លះដូចជាវិធីអីទៅស៊ីថ្មស៊ីស៊ីម៉ង់ប្រើស៊ីម៉ង់តិចបន្តិចដាក់ដែកមិនបានត្រូវស្តង់ដារកមើលថាក្បែរមានអីអាចញាត់ចូលបានខ្លះដាក់ឲ្យតែពេញទៅបានហើយអរគុណណាស់មិនអីទេព័ត៌មាននេះកំពូលអែមហើយសង្ឃឹមថាមិនត្រូវបំណងទេចង់ចាក់ផ្សាយណាកំពុងរកវិធីហើយយើងលេងជាមួយបិសាចទេដឹងបើវាមែនគេនិយាយថាបងទៅនិយាយជាមួយនឹងបងម៉ែនពេលដែលនិយាយគ្នាចប់គាត់ក៏ប្រកាសថារោគអ្នកនិយាយព័ត៌មានមាសថ្មីច្បាស់ដល់ថ្នាក់នេះគិតចាំម៉េចដែរថ្ងៃហ្នឹងខ្ញុំផ្លាត់ខ្លួនឯងដែលណាត់គេទៅនិយាយនៅបន្ទប់ឆុងកាហ្វេបដិសេធហើយក៏ត្រូវគេបោកប្រាឯងទៅស្គាល់ជាយានថ្ងៃដំបូងហីគាត់ជាមនុស្សបែបហ្នឹងហីនិយាយមិនចេះគិតខ្ញុំដឹងថាជាយានមិនមែនជាមនុស្សដើរដីធម្មតាក៏គិតថានឹងតបតវិញយ៉ាងម៉េចដូចជាបើព្រមតាមបងម៉ែនយ៉ាងម៉េចនៅតែអាចបកមកចាក់គ្នាវិញណាពេលបកក្រោយគួរចាប់អារម្មណ៍អូខេបានន័យថាយ៉ាងម៉េចទេទទួលពាក្យសិនពេលផ្សព្វផ្សាយព័ត៌មានហើយចាំបដូរចិត្តទាំងអស់គ្នាមកខាងនេះបន្តិចមានដំណឹងល្អចង់ប្រកាសនៅទីបំផុតជាយានក៏ឆ្លើយតបនឹងខ្ញុំថាថ្ងៃសៅរ៍នឹងធ្វើកម្មវិធីអត្ថបទពិសេសទាំងពិធីករទាំងមេត្តាគេមកម្នាក់ឯងទាំងអស់គ្រប់គ្នាជួយគេឲ្យពេញទំហឹងណាមានចិត្តជួយគ្នាបើមានអ្នកណាចាប់អារម្មណ៍សប្បាយជាមួយគ្នាមកចុះឈ្មោះជាមួយលាយានហើយខ្ញុំនឹងផ្ញើអ៊ីមែលឲ្យគ្រប់គ្នាអញ្ចឹងតាមនេះចុះប្រកាសទៅនាងរើយកគេមិនរើយកខ្ញុំផ្ដាំសង្ស័យខ្សែភ្នែកនាងហើយមិនពិបាករើនាយករូបពិននិងខ្យល់នាយកដូចនាងត្រូវរើសអ្នកដែលធំជាងបើចង់ឲ្យខ្ញុំជួយនាងរកវិធីទាត់ហេហ្វីទៅ
ខ្ញុំអាចគ្រប់គ្នាត្រួតពិនិត្យមើលព័ត៌មានដែលមិនបានផ្សព្វផ្សាយរបស់ឆ្នាំនេះសាថ្មីតើតែពេលនេះមិនទាន់បានមួយទេហេតុការណ៍កន្លងផុតយូរហើយចេញទៅសម្ភាសត្រូវការពេលវេលា បានមិនធ្វើប្រយុទ្ធពេលហើយញ៉ាយស្រីបានតែគ្មានពេលទៅសម្ភាសឯងតែម្នាក់ធ្វើការមិនកើតធ្វើឲ្យស្ថាននេះត្រូវធ្លាក់កូនខ្ញុំដឹងណាពួកលោកមកជាគិតថាខ្ញុំបញ្ជាការងារពួកលោកគឺសងសឹកធ្វើបាបតែខ្ញុំសូមដាស់តឿនពួកលោកអង្គុយនៅអอฟហ្វិសនេះត្រូវបម្រើទស្សនិកជនជាង7លាននាក់បើគ្រាន់តែយកមកពីណាពីណីមកសរុបគ្នាឲ្យកើតជាសមិទ្ធផលការងារវាមិនខុសអីពីកសិដ្ឋានជ្រូកទីនេះមិនមែនកសិដ្ឋានជ្រូកតែជាសមរភូមិគំនិតដែលលេចធ្លោជាស្តង់ដារដែលខ្ញុំទាមទារឲ្យ SNK ខ្ញុំឡើងការងារគ្រាន់តែជាការងារតូចតាចមិនយល់សោះមិនចាំធ្វើឲ្យតែជារឿងធំបើអត់មានអីទេខ្ញុំនឹងលាយានទៅធ្វើការហើយអាយានរបស់អ្នកផ្សេងខាធីរបស់អ្នកណៃណា សុំទោសណាខ្ញុំមិនមែនមានមេតែម្នាក់ដំបូងខ្ញុំត្រូវជួយចោតធ្វើព័ត៌មានមាសឲ្យបានល្អកាត់មុខមិនបានរឿងនេះមិនពិបាកទេបន្ថយបរិមាណការងារមិនឡើងការងារកុំអានព័ត៌មានមាសពេលនេះមានពេលហើយមែនទេ ត្រូវបង្ខំដល់ថ្នាក់នេះហ៎ បើមិនពេញចិត្តឲ្យមេផ្នែកព័ត៌មានមកនិយាយជាមួយខ្ញុំប្រសិទ្ធភាពរបស់មនុស្សជនកាលត្រូវគេបន្តិចទៅសម្ដែងចេញមកបាន បងម៉ែន ឃើញទេបើការងារប៉ុណ្ណឹងធ្វើមិនបានសុំទៅផងណា SNK មិនសមនឹងពួកលោកទេកំឡុងពេលឆ្នាំនេះគឺមុនថ្ងៃស្អែកអ្នកណាអត់ឡើងឆ្នាំក្រោយកុំធ្វើការ ធ្វើយ៉ាងម៉េចទៅខ្ញុំគិតថាការងារដែលបងម៉ែនបញ្ជាទុកចាត់ការធីមចោលខ្ញុំមិនទាន់បានធ្វើផង ដូចគ្នាហើយ កើតអីមិនចេះធ្វើហ៎ឲ្យខ្ញុំជួយទេកុំទាន់ឡើងចាងខ្ញុំប្រាប់យកបុណ្យទៅបងម៉ែនកាន់តែធំស្រមោលដែលបាំងនាងក៏កាន់តែធំអ្នកដែលល្បីបន្តត្រូវតែជាជាយានមិនដល់វេននាងទេ អរុនសួស្ដីរេស្វាគមន៍ចូលមកព័ត៌មានពេលព្រឹកថ្ងៃនេះថ្ងៃទី31 ខែ 12 ជាថ្ងៃសៅរ៍នាងខ្ញុំលាវយានថ្ងៃនេះធាតុអាកាសស្រស់ស្រាយណាស់តែមើលព្យាករណ៍អាកាស មើលកាមេរ៉ាទី កម្ដៅខ្ពស់បំផុត14អង្សាទាបបំផុត3 ព័ត៌ អ មាន ង្សា បែបនេះបានដែរហ៎ KT នឹងឃើញហើយសភាពរបស់គេមិនបានសម្រាកភ្លេចខ្លួនតាមមួយផ្លេតត្រូវឡើងតំណែងខ្លួន មិនបាច់ចាប់អារម្មណ៍ពីខ្ញុំគ្រាន់តែមកមើលល្ខោនសម្លឹងមុខខ្ញុំធ្វើអីធ្វើការទៅ អាឡូលោកចយ យូរប៉ុណ្ណាទៀតទើបចូលខ្សែពាណិជ្ជកម្ម 7 នាទី ពេលនេះកំពុងដាក់ឃ្លីមបន្តិចប្រាប់ឲ្យគេរៀបសក់ឲ្យបានល្អ តែខ្ញុំពិបាកចិត្តណាស់ តែមុខនឹងមុនសក់ជាតំណាង SNK ខ្ញុំគិតដល់កម្មវិធីគិតដល់រូបភាពដែលចេញមកប៉ុណ្ណឹងមិនព្រមស្ដាប់តើមានប្រធានប្រកាសព័ត៌មានធ្វើអី សុំទោសចាំខ្ញុំចាត់ការឲ្យ ខាងអាមេរិកឆ្លើយតបទទួលថាឆ្នាំនេះមានឱកាសថែមការប្រាក់តែមើលជាមួយគ្នាទៅ យកកស៊ូមកចង់សតទៅជប់វាបែបហ្នឹងហើយចង់សតទៅ មិនកញ្ញាញ់ឯណា ពេលប្រកាសព័ត៌មានបញ្ជាមក ហើយត្រង់នេះឲ្យជាងផាត់មុខជួយទេ សុំទោសណាតែញ៉ាំអាហារអស់ហើយ គ្រាន់តែចង់សក់លឿនបន្តិច មិនដឹងទេថាអានព័ត៌មានផងវាសក់ផងវាគ្មានភាពជាអ្នកអាជីព បើទស្សនិកជនឃើញខ្ញុំចង់សក់ភ្លាមមិនជាអ្នកអាជីពទេណា គិតថាមានជាយាននៅពីក្រោយមិនស្ដាប់បញ្ជាចោចទេ តែមកតាមដានព័ត៌មានភាគហ៊ុនទីផ្សារភាគហ៊ុននៅអាមេរិកមាន3សំខាន់ដែលធ្លាក់ហើយទៅងើបឡើងមកវិញ
រក្សាភាពជាអ្នកអាជីពជាអ្នកអានព័ត៌មានផង សឹកឲ្យខ្ញុំចង់សក់ពេលនេះសក់កាន់តែកញ្ញាញ់ខ្ញុំមិនធ្វើនោះទេចាំកាត់ចូលផ្សាយពាណិជ្ជកម្មសិនទៅសូមសម្រាប់មកផ្លែតវគ្គក្រោយនាំទៅមើលព័ត៌មានអ្នកអនាថាដែលគ្មានលំនៅឋាននឹងនៅ អូខេ Feel the earth on the hill. I couldn't make it clear. I'm so confused. I found a mirror somewhere in my heart. Beautiful, it's beautiful deep inside my